អាថ្មភាពអបសាតតដែលទទួលបានព័ត៌មានថាអេដាមគួរចម្រើនបានឡើងតំណែងថ្មីជំនួសអេដាមយិនមីនដើម្បីស្ដារមុខមាត់ក្រុងបេសេអនុកាន់តែល្អប្រសើរឡើងប៉ុន្តែថ្ងៃនេះថ្មភាពចង់នាំអេដាមអភិបាលខេត្តថ្មីមកមើលអំពីស្ថានភាពរបស់គួរឲ្យសង្វេគមួយនៅក្នុងកោះរុងសាលឹមឆ្នេរសារ៉ាសែនខេត្តបេសេអនុគ្រឿងចាក់របស់ក្រុមហ៊ុនសាំងសុងផ្លូវក្រហមបានបើកបោលើឆ្នេរដោយដែលអេដាមបានឃើញស្រាប់សមត្ថប្រែពួរដោយសារតែកំតិចដីក្រហមដែលជាប់តាមកង់ហើយយើងឃើញមានត្រាក់តួមួយចំនួនចាប់ដើមប្រើប្រាស់ឆ្នេរដូចជាផ្លូវសាធារណៈដើម្បីដកអញ្ជូនសម្ភារៈមួយចំនួនផងដែរបើសកម្មភាពនេះនៅតែបន្តយ៉ាងដូចនេះមិនយូរទេឆ្នេរខ្សាច់កោះរុងសាលឹមដែលជាកន្លែងលំហែកាយស្រស់ស្អាតជាងគេលំដាប់ផ្នែកពិភពលោកនេះនឹងត្រូវបានខ្ទេចខ្ទីក្នុងពេលឆាប់ឆាប់ខាងមុខនេះជាមិនខានអាត្មាភាពហើយនឹងម្ចាស់រីសតដែលជាជនជាតិបរទេសក៏បានជម្រាបបញ្ហានេះផងដែរទៅកាន់លោកប៉ូលីសហើយនឹងអាជ្ញាធរមូលដ្ឋានប៉ុន្តែអត់ទាន់ឃើញមានការអន្តរាគមឬការទប់ស្កាត់ណាមួយដែលអាចដោះស្រាយបានឡើយទេអាត្មាភាពទៅវីដេអូនេះឡើងចំណានពោសួរតែឯដំគួយចម្រើនថាឯដំមានវិធានការយ៉ាងណាដើម្បីឲ្យអាជ្ញាធរឬមន្ត្រីមូលដ្ឋានដែលពាក់ព័ន្ធទាំងអស់ទប់ស្កាត់ឬធ្វើអន្តរាគមកុំឲ្យមានបញ្ហានេះកើតឡើងទៅថ្ងៃមុខទៀតអត្មាសង្ឃឹមថាអាយដំនឹងធ្វើឲ្យឆ្នេរសមុទ្រខេត្តព្រះសីហនុស្រស់ស្អាតឡើងវិញដោយអ្វីដែលអាយដំបានបញ្ញាចិត្តទៅចោះ